Ok, xin chào các bạn, welcome back to my vlog ទៅកាន់ camping park នៅឯ Kirirom Yes ហើយនៅក្នុងថ្ងៃនេះយើងមានដំណើរកម្សាន្តមួយជាមួយនឹង teamwork ទៅបោះតង់អញ្ចឹងអ្នកគ្នាចង់ដឹងថានៅឯ Kirirom កន្លែងបោះតង់ថ្មីដែលគេទៅតែល្បីហ្នឹងមានសភាពបែបណាសប្បាយឬអត់នោះតោះទៅទស្សនាទាំងអស់គ្នាអូខេអ្នកគ្នាឥឡូវនេះយើងមកដល់ផ្លូវចូល camping park ហើយនិយាយទៅគឺស្អាតខ្លាំងមែនទែនអ្នកគ្នាផ្លែកច្រើនណា Kirirom ហើយគេមានបឹងគីឡូដែលគេទៅធ្វើស្អាតខ្លាំងមែនទែនYes ហើយកន្លែងនេះគឺជាកន្លែងដែលយើងធ្វើការបោះតង់នៅយប់ហ្នឹងទេសភាពស្អាតខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយ relax មកនិយាយទៅសម្រាប់អ្នកស្រឡាញ់ធម្មជាតិចូលចិត្តភ្នំចូលចិត្ត camping adventure ហើយអាចមកនឹងបានណានិយាយដឹងតែត្រូវហ្មងបាទពេលនេះខ្ញុំនឹងមក review អំពីស្អីស្អាតលាងបន្លែបាទមិនត្រឹមតែស្អាតទេថែមទាំងចេះលាងបន្លែទៀតបរិះណាបានធ្វើជាអនាគតស្វាមីពិតជាពិសេសពិសាមែនទែនបាទបន្ទាប់មកយើងមក review អំពីអ្នកបោះជំរុំបោះតង់បាទមួយថ្ងៃវ៉ាងាយឃើញតែប៉ុណ្ណឹងអត់ថ្ងៃសោះហើយចំនួន2នាក់បោះតង់ចំនួន2នាក់តែអត់ហើយអូខេអញ្ចឹងណាគេចង់ដឹងថាម្ចាស់សម្លេងជានរណាសូម shout out ទៅកាមេរ៉ាមែនរបស់យើងចាប្រុសស្អាតប្រុសព្រាននៅ CE Yes ហើយតាមការ set up plan របស់ចតីយើងអាចញ៉ាំ hot pot បាននៅលើ Kirirom លើកទី1ដើម្បីផ្សេងពីហាងអូខេបាទអូខេអូបាត់ទៅកាន់អានេះបាយអត់ដល់ហ៎ចង់បាត់ទៅមកមកសំទីមកអូខេឥឡូវយើងសំភាសតទៀតនេះគឺជាណែគេស្អាតស្អាតហើយស្អាតហ្នឹងយ៉ាដល់យ៉ាងណាក្នុងការ camping នេះណែដល់មិនទេបាត់ទេកន្លែងខ្លាំងណាស់តែលៀងហ្នឹងហើយទីដល់ពីនេះឯងណែគេទៀតទៅស្ដីចាតាំងអូយវារ៉ាញ់ណាស់ដែររំភើបណាស់អូយក្តៅណាស់សង្ហហ្នឹងឯងទៅចង់មិញហ្នឹងមួយទៀតលុយមែនមានភួយមានតាំងឯងឆ្ងាយយើងសុំស៊ីមិនទៅអូខេអញ្ចឹងបន្ទាប់ពីយើងញ៉ាំអីហើយយើងធ្វើការ relax មើលទេសភាពមើលភ្នំមើលអីចឹងទៅតែខ្ញុំចង់ប្រាប់អ្នកនរគ្នាថាទេសភាពនៅ camping park ហ្នឹងគឺស្អាតខ្លាំងមែនតើជាពិសេសនៅពេលយប់នំតង់មានភ្លើងមានអីហើយជាមួយនៅចោលត្រជាក់នៅពេលយប់អីចឹងទឹកសន្សើមបទពិសោធន៍ដែលយើងទទួលបានហ្នឹងគឺវាប្លែកមួយផ្សេងទៀតណាយ៉ាហើយនិយាយទៅបើសិនជាយើងទៅពេលថ្ងៃគឺវារៀងក្តៅហើយដោយសារអាកាសធាតុយើងឥឡូវយើងដឹងស្រាប់ហើយវាក្តៅប៉ុន្តែនៅពេលយប់គឺវាត្រជាក់មានអាបមានទឹកសន្សើមមានអីចឹងទៅជាមួយនឹងសំឡេងសត្វយ៉ាហើយនេះគឺជាបទពិសោធន៍ថ្មីដែរសម្រាប់ខ្ញុំចឹងសម្រាប់អ្នកគេចង់សាកល្បងអាចមកបានBut you know you hurt me and I don't know why I can never leave you as much as I try You blame me for a fool but you don't really like You never be the water till the well run dry Baby need a day on the mind Not the place why the one what you don't make You don't look really Oh chị thầm chứ mày tên Grau đã làm một anh chụp kỳ I was right here from the very beginning Goddamn bitch I am not a bleach boy Whip thing make a nigga understand Got that hand on both sides Hit the gas so hard, make it rotate. All my niggas blew up, no propane. All these hurt me,
សម្រាប់ vlog របស់តង់នឹងមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនា